ត្រូវការអឺប្តីឆ្នាំពពែទាំងអស់គ្នាដោយសារឆ្នាំខ្ញុំ បើខ្ញុំយកប្តីឆ្នាំពពែគឺយកខ្ញុំហ្មងខ្ញុំយកទៅមានហ្មងនិយាយចេះអញ្ចឹងគូគូអឺគូជាមួយខ្ញុំណា គឺឆ្នាំពពែអញ្ចឹងគឺខ្ញុំពាក់ពពែពាក់ពពែ ណា អញ្ចឹងឥឡូវដំណឹងស្វែងរកប្តីឆ្នាំពពែហ្នឹងហើយណាគេឆ្នាំពពែអាចដាក់ពាក្យមកបានណា អញឆ្ងល់តែចេះមានមើលម៉ោងអត់នៅផ្ទះមានម៉ោងមើលអីដល់ម៉ោងបងលុយចាំអញឆាតទៅរហថ្ងៃអញឆ្ងល់ដែរមានមើលម៉ោងអត់នេះដល់ម៉ោងបងលុយអត់ចេះមើលម៉ោងទេចាំអញឆាតឆ្កឹះរហថ្ងៃនិយាយពីថាស្ពឹកកដួយស្ពឹកក្តល់សាហាវមួយមួយពីមែនស្បត់និយាយថាខែ11ទាំងអស់គ្នាដឹងអត់គេបោកចង់ 5K អីចេះ5000 5000ដុល្លារពួកមីបោកអត់អត់ព្រមបាញ់លុយនិយាយចេះ ពួកថ្ងៃគឺថាថ្ងៃស៊ីកម្លាំងនេះឈាមអញថ្ងៃដេកលក់ស្រួលមែនអញដាក់តលាយថ្ងៃហ្មងនិយាយចេះនិយាយទៅខែ11ហ្នឹងឆាការចោលហ្មងវាអត់ចំណេញខាត5000និយាយចេះចាំមើលខែថ្មីយើងអត់មើលខែថ្មីទាំងអស់គ្នាតើខែមុនហ្នឹងនិយាយទៅគឺមកតោកំគិតថារកស៊ីចងការបានលុយស្រួលអត់ទេណាតែគេបោកពិបាកចិត្តហ្មងនិយាយចេះខ្ញុំមកស្លឈាមនិយាយចេះស្លឈាមហ្មងខែមុនគឺខាតច្រើនដល់ 5K ឥឡូវចាំមើលខែនេះសុំជួបម៉ួយល្អល្អណា ហ្នឹងហើយម៉ួយល្អល្អចាំឆាតមកខ្ចីបើម៉ួយអត់ល្អមកឆាតមកឈប់ដាក់ឯង កុំនិយាយថាមនុស្សស្រីអត់មានអារម្មណ៍ណាមនុស្សស្រីក៏មានអារម្មណ៍ដូចមនុស្សប្រុសតែគ្រាន់ថាមនុស្សស្រីមិនអាចបង្ហាញដូចមនុស្សប្រុសបានដែរមនុស្សប្រុសគេចង់គេបង្ហាញប៉ុន្តែបើមនុស្សស្រីអត់ទេណាខណៈពេលនេះខ្ញុំកំពុងតែស្វឹងតែវាមានអារម្មណ៍ដឹងទៅមានអារម្មណ៍មួយណាគេផុករបស់មនុស្សនៅផ្ទះម្នាក់ឯងអញ្ចឹងបានខ្ញុំចេះតែប្រកាសថាអូម៉ួយសាប៊ូទិញសាប៊ូបរោះម្នាក់មួយឈុតខ្ញុំ free ឲ្យសាក free ឲ្យសាកអញ្ចឹងណាដោយសារតែពេលខ្លះយើងមានអារម្មណ៍ទៅយើងមិនដឹងថាត្រូវមានអារម្មណ៍មួយណាបើយើងនៅម្នាក់ឯងចឹងមិនបាច់ខ្លាចគេមកឲ្យទិញសាប៊ូឲ្យសាកមួយខ្ញុំព្រោះយកមានប្តីមានសង្សារអីមកឲ្យភ័យបារម្ភជាមួយទេចាទិញភ្លាមបានសាកភ្លាម ប្រុសប្រុសខ្លះមកធ្វើការក្នុងរោងចក្រខ្លួនឯងមានប្រពន្ធទេតែដើរដើរប្រាប់គេអ្នកក្នុងរោងចក្រហ្នឹងថាខ្លួនឯងមានប្រពន្ធទៀតជាក់ស្ដែងខ្លួនឯងមានប្រពន្ធសោះហ្នឹងបើអ្នកខ្លះទៀតគ្រាន់តែប្រពន្ធធ្វើការនៅភ្នំពេញដូចគ្នាគ្រាន់ធ្វើរោងចក្រខុសគ្នាក៏មកប្រាប់គេអ្នកនៅនិយាយថាខ្លួនឯងគ្មានប្រពន្ធមួយម៉ាយកន្លោះឲ្យដែរណែដែរអូសុំទោសណែប្រុសប្រុសកាត់អារបបនឹងចោលខ្លះហើយរៀនស្មោះមួយប្រពន្ធខ្លះមើលកុំអារបៀបភ្លេចខ្លួនបានញ៉ែទៅស្រីយី ប្រពន្ធប្រពន្ធណាអាសាឆែកមើលទូរស័ព្ទប្តីផងប្រយ័ត្នដេកអោបគ្នារាល់ថ្ងៃប្តីដល់ប្រាប់គេថាខ្លួនឯងវាម៉ាយ2ឆ្នាំប្រពន្ធស្លាប់ហ៎អូយប្រុសប្រុសហើយសាហាវប្រុសចេះរកទំនុកញ៉ែគេប្រពន្ធដេកអោបជ្រុងរាល់ថ្ងៃហ្នឹងណាហើយតែប្រាប់គេថាខ្លួនឯងវាម៉ាយ2ឆ្នាំហើយប្រពន្ធស្លាប់ចោលណែប្រពន្ធឃើញព្រមចិត្តឡាប់ហ៎។